ជាទស្សនវិជ្ជាទីមេត្រីពាក់ព័ន្ធទៅនឹងសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែននោះនៅពេលនេះប្រទេសអេស្ប៉ាញបានប្រកាសថាខ្លួននឹងផ្ដល់នូវមីស៊ីលប្រឆាំងយន្តហោះចម្បាំងនិងរថក្រោះ Leopard ឲ្យទៅទីក្រុងគីវដើម្បីជាការបញ្ហាញនៃការគ្រប់គ្រងរបស់ទីក្រុងម៉ា дри តទៅលើទីក្រុងគីវដើម្បីប្រឆាំងជាមួយនឹងរុស្ស៊ីនេះបាទតាមការជិះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ដែលបានជិះផ្សាយនៅថ្ងៃទី6ខែមីថុនាឆ្នាំ2022 ប្រទេសអេស្ប៉ាញបានបញ្ជូនមីស៊ីលប្រឆាំងនឹងយន្តហោះចម្បាំងនិងរថក្រោះ Albat ឲ្យអ៊ុយក្រែនជាផ្នែកមួយនៃការបង្កើតនិងការគ្រប់គ្រងរបស់រដ្ឋាភិបាលទីក្រុងម៉ា дри តដល់ទីក្រុងគៀវដែលកំពុងប្រយុទ្ធប្រឆាំងនឹងទីហិរ៉ូស៊ីនេះបាទតាមប្រព័ន្ធផ្សព្វផ្សាយអេស្ប៉ាញដ្រងចេងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី6ខែមិថុនាឆ្នាំ2022សារព័ត៌មាន El País ធ្វើសេចក្តីរាយការណ៍ខាងលើកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះໄດ້ប្អាយទៅលើប្រភពដែលខ្លួនទទួលបាន ពីប្រភពនៅក្នុងជួររដ្ឋាភិបាលអេស្ប៉ាញបើតាម El País អេស្ប៉ាញក៏នឹងផ្ដាល់ផងដែរនឹងការបណ្ដោះបណ្ដាពិសេសដល់យោធាអ៊ុយក្រែនពីរបៀបប្រើរົດក្រាស់ Leopard ខណៈដែលក្រសួងកាពារជាតិអេស្ប៉ាញសម្រាប់ចិត្តចុងក្រោយនៅក្នុងការប្រកល់មីស៊ីលប្រឆាំងនិងយន្តហោះចម្បាំង Su-25 ដល់ទីក្រុង Kiev ក៏បញ្ជាក់ផងដែរថាបើតាមសព្ទដើម El País ការបណ្ដោះបណ្ដាយោធាអ៊ុយក្រែនពីរបៀបប្រើអาวុធខាងលើនឹងត្រូវធ្វើឡើងនៅក្នុងប្រទេសលេតូនីជាទីដែលទីហេនអេស្ប៉ាញ៥ រាជអ្នកកំពុងឈោះជើងក្រោមក្របខណ្ឌ NATO ឲ្យការបន្តបណ្ដាលដំណាក់កាលទី2នឹងធ្វើឡើងនៅក្នុងប្រទេសអេស្ប៉ាញ